រឿងក្រពើច្រៀងក្នុងទន្លេព្រះច័ន្ទតាំងពីយូរយារណាស់មកហើយនៅក្នុងព្រៃជ្រៅនៃប្រទេសកម្ពុជាមានទន្លេដ៏ស្ងប់ស្ងាត់បត់បែនកាត់តាមព្រៃឈើនិងជ្រលងភ្នំអ្នកភូមិមកពីភូមិឫស្សីក្បែរនោះតែងតែខ្សឹបប្រាប់អំពីអាថ៌កំបាំងនៃទន្លេជាពិសេសនៅពេលព្រះច័ន្ទពេញវង្សនៅយប់មួយពេលដែលព្រះច័ន្ទពេញវង្សឡើងខ្ពស់មានវេទមន្តអ្វីមួយបានចាប់ផ្ដើមលេចឡើងនៅក្នុងទន្លេស្រាប់តែពេលនោះមានភ្លេងដ៏ស្រទន់លេចឡើងពីទន្លេមិនដូចអ្វីដែលអ្នកភូមិធ្លាប់ឮពីមុនមកមានក្រពើមួយក្បាលរូបរាងមានពណ៌បៃតងនិងភ្លឺចែងចាំងចេញពីមាត់ទន្លេមានទឹកមុខស្លូតបូតហើយគាត់ច្រៀងដោយសំឡេងវេទមន្តយ៉ាងជ្រាលជ្រៅសត្វគ្រប់ប្រភេទហើរចេញមកពីព្រៃដើម្បីស្ដាប់មានសត្វក្តានស្វាសត្វទីទុយនិងសូម្បីតែសត្វខ្លាផងដែរសត្វក្រពើបានច្រៀងអំពីផ្កាយនិងទន្លេដែលខ្សឹបប្រាប់អាថ៌កំបាំងអំពីពិភពលោកអ្នកភូមិចូលទៅជិតដោយមានការចាប់អារម្មណ៍ដោយបទភ្លេងប៉ុន្តែមិនប្រាកដថាតើពួកគេគួរទុកចិត្តនៅអ្វីដែលពួកគេបានឃើញនោះទេក្មេងប្រុសដ៏ក្លាហានម្នាក់បានបោះជំហានទៅមុខហើយសួរក្រពើថាលោកក្រពើហេតុអ្វីបានជាអ្នកច្រៀងដូច្នេះសត្វក្រពើបានចែករំលែករឿងរ៉ាវរបស់គាត់ដែលត្រូវបានបណ្ដាសាដោយព្រលឹងព្រះច័ន្ទតាំងពីយូរយារណាស់មកហើយខ្ញុំអាចនិយាយបានតែតាមរយៈបទចម្រៀងប៉ុណ្ណោះពន្លឺមួយបានរិះចុះមកនោះគឺទេពធីតាចុះមកពីព្រះច័ន្ទយ៉ាងស្រស់ស្អាតមានអាវផាយដ៏ភ្លឺថ្លាព្រលឹងនោះបាននិយាយថាមានតែចិត្តបរិសុទ្ធនិងចិត្តសប្បុរសប៉ុណ្ណោះដែលអាចបំបែកបណ្ដាសាអ្នកបានមានក្មេងប្រុសតូចមួយបានបោះជំហានទៅមុខហើយច្រៀងជាមួយនឹងក្រពើដោយផ្ដល់នូវមិត្តភាពឲ្យក្រពើដោយមិនមានការភ័យខ្លាចដោយបទចម្រៀងរបស់ពួកគេបណ្ដាសាបានបែកខ្ញែកហើយសំឡេងក្រពើបានคล้ายជាសំឡេងរបស់គេពិតប្រាកដក្រពើចាប់ផ្ដើមបញ្ចេញពន្លឺហើយប្រែខ្លួនបន្តិចម្ដងទៅជាបុរសចំណាស់ម្នាក់មានអាវពណ៌បៃតងនិងមានប្រាជ្ញាអ្នកភូមិរំច្រៀងដោយអំណរដោយដឹងគុណចំពោះអភូតហេតុដែលពួកគេបានឃើញបុរសក្រពើញញឹមហើយនិយាយថាគាត់នឹងរស់នៅនឹងមាត់ទន្លេនេះដើម្បីការពារហើយច្រៀងជូនអ្នកទាំងអស់គ្នាឲ្យបានស្ដាប់ចាប់ពីយប់នោះមកទឹកទន្លេកាន់តែភ្លឺឡើងក្នុងអំឡុងពេលព្រះច័ន្ទពេញវង្សដោយបន្តនឹងបទចម្រៀងដ៏ពីរោះរបស់បុរសក្រពើក្មេងតូចនោះបានមកលេងក្រពើជាញឹកញាប់អង្គុយស្ងៀមដើម្បីស្ដាប់ចម្រៀងចិត្តរបស់គាត់ពោពេញទៅដោយអំណរនិងសុបិននៅខាងលើដ៏សែនខ្ពស់មានព្រះច័ន្ទដ៏ស្រស់ត្រកាលនិងពន្លឺដ៏ស្រទន់ជាមួយនឹងមោទនភាពចំពោះសេចក្តីសប្បុរសដូច្នេះហើយរឿងព្រេងនិទាននៅតែបន្តក្នុងរាត្រីដ៏ស្ងប់ស្ងាត់នៃប្រទេសកម្ពុជានៅពេលដែលព្រះច័ន្ទពេញវង្សរះឡើងហើយទឹកទន្លេមានពន្លឺពណ៌ប្រាក់អ្នកខ្លះនិយាយថាអ្នកនៅតែអាចស្ដាប់ចម្រៀងក្រពើបានបន្តតាមពេលវេលានិងបក់មកតាមខ្យល់ជាបទភ្លេងនៃចិត្តសប្បុរសនិងមន្តអាគមសូមអរគុណ